ប្រកួតប្រដាល់គុណខ្មែរពីលោកអញ្ញាកណ្ដាលអូតភូថង បាទលោកអញ្ញាកណ្ដាលអូតភូថងបាទគឺជាបាទអញ្ញាកណ្ដាលដឹកនាំការប្រកួតសម្រាប់គូអន្តរជាតិទី4បាទគូនេះកពស់កពស់បាទខាងយើងរៀងខ្ពស់ជាងហើយបើនិយាយពីសាច់បាទខាងយើងក៏រៀងស្អាតជាងដែរបាទសុភ័ក្រនេះគឺសាច់ស្អាតណាបងប្អូនបាទគូនេះ ចក្រមត្រៀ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 មប្រុងព្រាប្រកួត Gensbus Idol គុណខ្មែរគូមិត្តភាពអន្តរជាតិទី4រវាងកម្ពុជាថៃទឹកទី1 round 1 បាទទស្សនាការប្រកួតគូអន្តរជាតិទី4ទឹកទី1បាទកម្ពុជាថៃកីឡាករបង្គោលក្រហមបាទកម្ពុជាវែងសុភ័ក្របាទបង្គោលខៀវកីឡាករមកពីប្រទេសថៃបាទប្រាផារីដេតភេតស៊ីថងជួបគ្នាម្ដងបាទសុភ័ក្រផ្ដួលឲ្យបោះបង់ការប្រកួតទឹក2បាទលើកនេះបាទជាបាទប្រាផារីអាចសិក្សាចំណុចខ្វះខាតរបស់គេបានហើយបាទឥឡូវការប្រកួតទឹកទី1ឃើញថានៅមានការសៀបសុងគ្នាបន្តិចបាទមិនប្រញាប់ប្រញាល់ទេដោយសារតែការប្រកួតគឺបាទរហូតដល់5ទឹកឯណោះបាទ5ទឹកលក្ខណៈគុណខ្មែរបងប្អូនហេអាសំបាទពីប្រផេរីបាទសុភ័ក្រថ្ងៃនេះគេថាបាទក្រងសក់ហើយក៏ចងទៅខាងក្រោយបាទកុំឲ្យចូលភ្នែកបាទស្លាស់ស្រួលបីមួយមួយសិនធាក់ចាប់ជើងកន្លែងនេះបាទរបូតចេញទៅវិញធាក់ស្ដាំបាទពីប្រាប់ហេរីបាទរៀងប្រយ័ត្នប្រយែងនេះគ្នាចាប់ជើងបានបាទលេងទៅវិញចូលចូលមកកន្លែងនេះអាយ៉ាបាទធ្លាប់ស្លាប់បោះសភៈម្ដងតែមើលទៅប្រាប់ហេរីដូចជាមិនញញើទេបាទបាទដើរចូលធម្មតាអត់មានអីខ្លាចទេបាទចិត្តជាអ្នកបដាល់បាទធ្លាប់ចាញ់ទៅផ្ទះវិញវឹកហាត់បន្ថែមបាទមានឱកាសលើកក្រោយជួបគ្នាសងសឹកបាទយេទាត់ឆ្វេងបាទពីប្រផារីបាទសុភ័ក្រនេះគឺសាច់ស្អាតណាបងប្អូនបាទសាច់អត់មានខ្លាញ់បន្តិចទេបាទសុភ័ក្របាទគាត់ទៅហាត់ដល់បាទ 63.5 គីឡូក្រាមបាទគីឡូនេះគឺបងប្អូនចូលចិត្តទស្សនាបាទ63កន្លះ65 67អីនេះគឺបាទទេសនាទៅគឺពេញភ្នែកបាទចូលមួយមួយគេដឹងថាធ្ងន់ណាបាទចូលអូយទាត់ផ្កាប់ចានបាទផុតបន្តិចបាទពីប្រផារីបាទពីឲ្យវិញបាទស្រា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 បាទយូរយូរឆ្មក់ធ្ងន់មួយមួយដែរណាបាទចាំថាទឹកមួយនេះក៏មិនអាចធ្វើប្រហែសបានដែរអប្រផារីដើរចូលធាក់ស្ដាំធាក់ស្ដាំមួយទៀតបាទសុភ័ក្រទឹកមួយដូចជាអត់តមានចេញអីទេបាទរៀងយ៉ាតានៅមើលសិនបាទមើលក្បាច់សិនព្រោះថាប្រាប់ព្រីមកលើកនេះគេរៀងប្លែកដែរបាទដើរចូលដើរចូលទាត់ឆ្វេងអូយបាទប៊ីលើកនេះអូសុភ័ក្រក្តៅបាទចូលដេញប្រយ័ត្នប្រយែងបាទសុភ័ក្របាទទៅចូលខលកហ្នឹងគឺទៅហើយបាទមិនបាច់ថារាប់ទេបាទមួយជើងធ្ងន់បាទប្រាប់ព្រីអទាត់ជើងមួយទៀតជ្រងចូលដៃចាប់ទឹកទី1ចាប់ទឹកទី1ទឹកទី2 round 2 បាទទស្សនាការប្រកួតទឹកទី2ជាបន្តទៀតបងប្អូនបាទទឹក2សកម្មតាសុភ័ក្របាទនឹងចេញអាវុធហើយអាវុធលើកមុនបាទវាយប្រាផារីនឲ្យស្លាប់ទឹក2នឹងឯងបាទឥឡូវមួយមួយទៀតបាទធាក់ស្ដាំបាទពីប្រាផារីអអាយ៉ាបាទកន្លែងនេះបាទចង់ជ្រុលចំហបាយវិញបាទវៃសុភ័ក្របាទចូលឆាកឆ្វេងធាក់ក្រោមមួយទៀតពីប្រាផារីបាទសុភ័ក្រញោចទល់ដៃអូលោកអញ្ញាកដាពមៀនហើយពមៀនហើយបាទទឹកទី2ហើយល្មមហើយបាទទឹកមួយថានៅសៀបស្ទង់តែទឹកទី2ល្មមហើយអូសុភ័ក្រដេញបាទសុភ័ក្រដូចជាមិនទាន់ក្តៅម៉ាស៊ីនសោះបាទសុភ័ក្រទាត់ជើងក្រោមបាទចឹងចឹងមកនេះអគៀងឆក់ឆ្វេងបាទពីសុភ័ក្រចូលដៃអាយ៉ាបំរុងចេញកាយទាត់ជើងក្រោមពីប្រផារីឆក់ឆ្វេងមួយទៀតពីសុភ័ក្រអទាត់ជើងក្រោមធ្ងន់ធ្ងន់អូយបាទជើងធ្ងន់ណាស់បាទសុភ័ក្រជើងធ្ងន់មែនទែនបាទទាត់ពីជើងធ្វើឲ្យផាផារីបាទចង់ញោចដែរ អត់អីទេស្ទុះចូលស្ទុះចូលទាត់ឆ្វេងប្រាក់ផារីទាត់ជើងក្រោមពីសុភ័ក្រអាយ៉ាអាយ៉ាអត់ស្រួលទេអត់ស្រួលទេបាទសុភ័ក្រជើងធ្ងន់មែនទែនអបឆោតបឆោតកន្លែងនេះទាត់ជើងក្រោមមួយទៀតបាទពីសុភ័ក្រអាសុភ័ក្រអត់ចេញទេចេញមកគឺធ្ងន់ធ្ងន់តែម្ដងអម្ដាយឆ្វេងពីសុភ័ក្រឆ្វេងមួយទៀតបាទវាយពោទឹកពីប្រាក់ផារីទល់ដៃអទាត់ទាត់ជើងក្រោមមួយទៀតដល់ពីសុភ័ក្រអស្ទុះចូលពីប្រាក់ផារីភ័ក្រអប្រាក់ផារីពេលដែលសុភ័ក្របាទទាត់ធ្ងន់ធ្ងន់ប្រហែលជើងទៅចង់ញាក់ដែរអាទឹកទី1គេដាក់ដើរចូលដើរចូលបាទសុភ័ក្រអត់តន់ចេញណាអាឥឡូវចេញតែ2 3ជើងបាទប្រាក់ផារីចង់រៀបចង់គេថាចង់ចង់ញាក់បាទអឥឡូវទាត់ឆ្វេងបាទពីបាទប្រាក់ផារីកែងមួយទៀតពីប្រាក់ផារីកែងសពីសុភ័ក្រអទាត់ជើងក្រោមអីយ៉ាចូលដៃអូយបាទចូលដៃអប្រយ័ត្នប្រយែងបាទសុភ័ក្រតើទៅខុសចំហនឹងចូលដៃរបស់ប្រាក់ផារីនឹងធ្ងន់ឥឡូវបាទទៅដងសាមុនហ្នឹងចុងទឹកមួយដៃខ្ពកតែសំណាងឲ្យគាត់ងើបលឿនបាទគាត់ងើបលឿនទាត់ឆ្វេងអវាយឆ្វេងពីប្រាក់ផារីធាក់ស្ដាំធាក់ឆ្វេងបាទពីសុភ័ក្រអម្ដាយស្ដាំពីសុភ័ក្រកែងកន្លែងនេះអត់ដល់ចាប់ចាប់ជង្គង់ជង្គង់វិញពីសុភ័ក្ររុញអាប់សង្វៀនលោកអញ្ញាកដាលក៏បាទជួយការញែកណែបាទជួបគ្នាលើកនេះគេថាមិនស្រួលទេបាទសុភ័ក្រមិនដូចលើកមុនទេអវាយស្ដាំពីសុភ័ក្រប្រាក់ផារីដើរចូលទាត់ឆ្វេងបាទពីសុភ័ក្រធាក់កែងកន្លែងនេះអត់ចេញបាទបាត់ជាប់ចាប់ចាប់ហើយក៏ចាប់ទឹកទី2ចាប់ទឹកទី2ទឹកទី3ជាបន្តទៀតបងប្អូនរវាងកម្ពុជាថៃទឹកទី3 round 3បាទទស្សនការប្រកួតទឹកទី3បាទ round 3អាយ៉ាបាទចូលមកភ្លាមបាទប្រាក់ផារីចូលចាប់ហើយអត់ឲ្យសុភ័ក្របាទទាត់ជើងក្រោមស្រួលស្រួលទៀតទេចាក់ជង្គង់បាទជង្គង់ពីសុភ័ក្រអាយ៉ាបាទលើកនេះមិនស្រួលទេណាបាទវាយឆ្វេងពីសុភ័ក្រឆ្វេងមួយទៀតទាត់ស្ដាំពីសុភ័ក្រប្រាក់ផារីចូលចាប់ចូលចាប់ចូលចាប់ចាក់ឆ្វេងអជង្គង់ស្ដាំមួយទៀតពីប្រាក់ផារីបាទមកនេះគេថាមកសងសឹកបាទមិនមកលុំលុំទេបាទមកសងសឹកដល់អញ្ចឹងនេះកាច់កន្លែងនេះបាទសុភ័ក្រដួភេងអាយ៉ាបាទសុភ័ក្របាទរៀងគៀងគៀងបាទថ្ងៃនេះអើហើយស្ដាំបាទចាប់ជាប់ទៀតហើយជង្គង់ពីប្រាក់ផារីអអកែងអត់ចេញទេអម្ដាយឆ្វេងពីសុភ័ក្រស្ដាំមួយទៀតអត់ត្រូវស្ដាំសងពីប្រាក់ផារីកែងកន្លែងនេះផុតជង្គង់ស្ដាំពីសុភ័ក្រអជង្គង់ឆ្វេងពីប្រាក់ផារីជង្គង់ស្ដាំពីប្រាក់ផារីជង្គង់ស្ដាំមួយទៀតពីប្រាក់ផារីអាយយអាយយអាយយយ៉ាងមិនចេះបាទសុភ័ក្រដល់ចូលបវាយឆ្វេងឆ្វេងកែងកន្លែងនេះអត់ត្រូវកែងវិញមកពីប្រាក់ផារីអឆក់ឆ្វេងមួយទៀតចាប់ជាប់ទៀតហើយចាប់ជាប់ហើយក៏ចាក់ឆ្វេងមួយទៀតពីប្រាក់ផារីយ៉ាងមិនចេះបាទទឹក3នេះសុភ័ក្រចេញអត់រួចសោះអបោះជង្គង់វាយពោះទឹកពីប្រាក់ផារីចាប់ចាប់បែងជើងលោកអញ្ញាកដាក៏បាទញែកធាក់ឆ្វេងកែងមកពីសុភ័ក្របាទទាត់ឆ្វេងមកពីប្រាក់ផារីវាយស្ដាំពីសុភ័ក្រអត់ចំអឆ្វេងពីសុភ័ក្រអាយ៉ាកន្លែងនេះបោះជង្គង់មកពីប្រាក់ផារីវាយឆ្វេងវាយពោះទឹកពីប្រាក់ផារីចាប់ជើងមកប្រឡែងទៅវិញអអដើរចូលទាត់ស្ដាំពីប្រាក់ផារីទល់ដៃទល់ដៃទល់ដៃហើយក៏បាទលបោចេញទៅវិញកន្លែងនេះមកដៃស្ដាំអាយ៉ាអាយ៉ាចូលដៃស្ដាំរបស់សុភ័ក្រវាយពោះទឹកពីសុភ័ក្រទាត់ឆ្វេងពីសុភ័ក្រកែពីប្រាក់ផារីអត់ត្រូវជង្គង់ស្ដាំពីសុភ័ក្រអូយបាទសំខាន់ណាស់ឲ្យតែសុភ័ក្រវាយចូលពេញបាទប្រាក់ផារីនេះមើលទៅនេះជាមិនធន់ប្រហែលទេបាទគាត់ថាសុភ័ក្រក៏ได้ពិបាកវាយអពោះទឹកអត់ស្រួលវិញហើយប្រាក់ផារីបាទចូលប្រហែលដៃរបស់សុភ័ក្រនៅអត់ចង់ស្រួលវិញចាប់ជាប់ជង្គង់ស្ដាំបាទពីសុភ័ក្រជង្គង់ស្ដាំពីសុភ័ក្រអត់តន់ហើយជង្គង់ឆ្វេងបាទពីសុភ័ក្រអាយយចុងទឹកបាទចុងទឹកសុភ័ក្រល្អជង្គង់ឆ្វេងមួយទៀតកាច់ជង្គង់ឆ្វេងអត់ដល់អអជង្គង់មួយទៀតពីសុភ័ក្រអាយ៉ាអាយ៉ាជង្គង់ឆ្វេងពីសុភ័ក្របាទប្រាក់ផារីកាំងហើយបាទជង្គង់ឆ្វេងមួយទៀតលោកអញ្ញាកដាបាទញែកបាត់ទៅហើយអទល់ដៃ ដលដៃចាប់ជាប់ជង្គង់ស្លាប់ចាប់ទឹកទី2បាទជាស្រ័យបាទចាប់ទឹកទី3សុំសម្រាប់បន្តិចសិនបាទទឹកទី4ទៀតបងប្អូនបាទព្រោះដល់សល់2ទឹកពេញទៀតបាទគូនេះ អ្នកឲ្យទឹកចេញក្រៅ Gansbus Idol គុនខ្មែរគូមិត្តភាពអន្តរជាតិរវាងកម្ពុជាថៃទឹកទី4 round 4 បាទទស្សនាការប្រកួតទឹកទី4បាទ round 4បងប្អូនបាទចាំមើលទឹកនេះបាទទៅជាណាបាទបានយើងឬបានគេបាទគ្រាន់តែថាគូនេះគឺបាទជក់ចិត្តណាបាទទឹក3ជក់ចិត្តមែនតើធាក់មួយជើងអើយមួយជើងកាញអូយឆ្កងពីរឆ្កងពេញបាញ់ដួលភីងវិញមកពីប្រាប៉ារីអូយបាទតាន់ម្លេះប្រាប៉ារីអសភៈដេញហើយធាក់ឆ្វេងមួយទៀតចូលចូលចាប់ចាប់ជាប់អាយ៉ាបាទមិនឲ្យចាញ់គូមុនទេបាទទឹក3ទឹក4នេះវាយអញ្ចឹងណាបាទបានជួយចិត្តបងប្អូនបាទល្អមកមែនទែនអូឥឡូវទស្សនាការប្រកួតបាទជាបន្តទៀតសុភ័ក្រដើរចូលបាទធាក់ស្ដាំពីបាទប្រាប៉ារីអគៀងគៀងហើយទាត់ស្ដាំមកពីសុភ័ក្រអាយ៉ាអាយ៉ាចង់ឲ្យស្រួលទៀតចាប់ចាប់ជាប់ចាប់ជាប់ហើយក៏ជង្គង់ស្ដាំពីសុភ័ក្របាទប្រាប៉ារីចង់អស់អសុភ័ក្រកម្លាំងល្អជាងជង្គង់ស្ដាំប៉ែងដួលដួលខ្លួនឯងដែរបាទប៉ែងគេដួលចុងក្រោយដួលខ្លួនឯងអីយ៉ាយ៉ាមិនចេះប្រាប៉ារីចង់អស់ហើយឡើងមកវិញអត់ចង់រួចទេអដេញហើយសុភ័ក្រសុភ័ក្រដេញហើយជង្គង់ស្ដាំចូលប៉ែងចូលប៉ែងជង្គង់ឆ្វេងថែមបាទក្បាច់ល្អប្រាប៉ារីតែអស់ស៊ូប៉ែងសុភ័ក្របាទដួលក្រាំងបាទដួលក្រាំងអដើរចូលជាបន្តទៀតបាយពុះទឹកអត់ដល់ដើរចូលគៀងហើយគៀងហើយពុះទឹកទាត់ឆ្វេងមកពីប្រាប៉ារីចាប់ជាប់ជង្គង់ពីប្រាប៉ារីជង្គង់ពីសុភ័ក្របាទទៅពេលទួនដល់ពិបាកកាច់សុភ័ក្រវិញជង្គង់ស្ដាំពីសុភ័ក្របាទការចាប់បាយជង្គង់នេះអ្នកណាកម្លាំងល្អជាងគឺអ្នកនោះហើយតែជាអ្នកមានព្រៀបនៅក្នុងការវាយជង្គង់ កុសល ទៅបាត់ទៅហើយ 1 ទៅបាត់ទៅហើយ 2 បាទមួយជង្គង់របស់វ័យសុភ័ក្រ 4 អូយបាទលោកអញ្ញាកដាធ្វើការរាប់បាទជាលើកទី1ទៅលើប្រាប៉ារី 8 បាទ8 ប្រកួតបន្ត អាចបន្តការប្រកួតទៀតបានឱកាសផ្ដាច់របស់សុភ័ក្រទៅហើយទាត់ស្ដាំពីសុភ័ក្រធ្ងន់ធ្ងន់ធាក់កន្លែងនេះចាប់ជាប់ជង្គង់ស្ដាំពីសុភ័ក្របែងអត់ដួលទេអលើកជើងបទល់ទល់ឲ្យបែងមួយទៀតនៅតែមិនដួលជង្គង់ស្ដាំពីសុភ័ក្រមួយទៀតអជង្គង់ស្ដាំពីសុភ័ក្រលោកអញ្ញាកដាក៏បាទធ្វើការញែកវ៉ាវបាទសុភ័ក្រដើរចូលវាយពោះទៅ បង្គោលស អូយបាទអស់បាត់ហើយ 2 អស់ហើយបាទប្រាប៉ារី 4 4 5 បាទតែពិតជាស៊ូសរសើរបាទការតស៊ូរបស់គាត់ 8 បាទគូមុនក៏ស៊ូគូនេះក៏ស៊ូអទៅហើយទៅហើយតាមម្ដាយទៀតទៅហើយតានេះទាត់ស្ដាំអបាទទាត់ស្ដាំមួយទៀតកន្លែងនេះអផ្ដាច់បានឬមិនបានចិត្តចាប់ទឹកហើយចាប់សពគ្រប់បាត់ទៅហើយបាទអស់ហើយអស់ហើយបាទប្រាប៉ារីអស់ខ្លួនឯងតែម្ដងបងប្អូនហើយបាទនិយាយដល់ចូលមកដល់ចុងទឹកទី3 ជ័យជំនះបានទៅកីឡាករបង្គោលក្រហមវ័យសុភ័ក្រដោយកីឡាករបង្គោលខៀវលោកអញ្ញាកណ្ដាលបញ្ឈប់ឲ្យប្រកួតនៅក្នុងទឹកទី4 Ganzberg, amazing taste. Ganzberg, a real German premium beer. ពិសាដោយការទទួលខុសត្រូវ Idol Idol Yes. Boost Strong ឆ្ងាញ់ខ្លាំងស្វាងចេះ។